ាទលោកនាងជាទីមេត្រីងាកមកព័ត៌មានតកតងចំនួននិស្សិតកម្ពុជាដែលបានមកសិក្សានៅក្រៅប្រទេសឯណោះវិញចំនួននិស្សិតកម្ពុជាដែលបានទៅសិក្សាតាមមហាវិទ្យាល័យនិងសាកលវិទ្យាល័យនានានៅសហរដ្ឋអាមេរិកបានកើនឡើងខ្ពស់ក្នុងឆ្នាំសិក្សា 2019-2020 របាយការណ៍ទើបនឹងចេញផ្សាយដោយការិយាល័យកិច្ចការអប់រំនិងវប្បធម៌របស់ក្រសួងការបរទេសអាមេរិកឲ្យដឹងថាចំនួននិស្សិតកម្ពុជាកំពុងរៀននៅសហរដ្ឋអាមេរិកក្នុងឆ្នាំសិក្សានេះមានរហូតដល់ជិត750នាក់ចំនួននេះកើនឡើងលើឆ្នាំសិក្សាកន្លងទៅជាង 8% ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាថាចំនួននេះគឺជានិន្នាការវិជ្ជមាននៅក្នុងរយៈពេល6ឆ្នាំកន្លងមកនេះឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy មានប្រសាសន៍ថាលោករីករាយដែលនិស្សិតកម្ពុជាមើលឃើញពីតម្លៃពិតប្រាកដនៃការសិក្សាផ្នែកឧត្តមសិក្សានៅសហរដ្ឋអាមេរិកលោកថាការដែលមាននិស្សិតកម្ពុជាសិក្សានៅអាមេរិកគឺជាការល្អសម្រាប់ប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកនិងជាការពង្រឹងទំនាក់ទំនងរវាងប្រជាជននិងប្រជាជននៃប្រទេសទាំងពីរផ្អែកតាមរបាយការណ៍ដដែលនេះក្នុងឆ្នាំសិក្សា 2019-2020 សហរដ្ឋអាមេរិកគឺជាគោលដៅទី1នៅក្នុងពិភពលោកសម្រាប់និស្សិតអន្តរជាតិទៅសិក្សាដែលមាននិស្សិតអន្តរជាតិសរុបជាង1លាននាក់នៅក្នុងនោះនិស្សិតមកពីប្រទេសចិននិងឥណ្ឌាមានចំនួនច្រើនជាងគេឯនិស្សិតកម្ពុជាដែលចង់ទៅរៀននៅសហរដ្ឋអាមេរិកអាចស្វែងយល់ពីឱកាសទៅសិក្សានៅសហរដ្ឋអាមេរិកបានតាមរយៈមជ្ឈមណ្ឌល Education USA របស់ស្ថានទូតអាមេរិកនិងនៅតាមបណ្ដាបណ្ណាល័យរបស់ស្ថានទូតដែលស្ថិតនៅទីតាំងមួយចំនួននិងតាមសាលានានានៅកម្ពុជាបាទលោកនាងជាទីមេត្រីស្ត្រីខ្មែរល្បីឈ្មោះដែលមានសញ្ជាតិអាមេរិកម្នាក់គឺកញ្ញាសេងធីរីមានឈ្មោះនៅក្នុងបញ្ជីមន្ត្រីនិងអ្នកគាំទ្រគណៈបកប្រឆាំងចំនួន47នាក់ដែលត្រូវបានកោះហៅឲ្យចូលទៅបំភ្លឺនៅតុលាការក្រុងភ្នំពេញពីបទរួមគំនិតក្បត់និងញុះញង់បើទោះបីជាកញ្ញាលើកឡើងថាការចោទប្រកាន់នោះពុំមានមូលដ្ឋាននិងមានលក្ខណៈនយោបាយយ៉ាងណាក្តីក៏កញ្ញាសេងធីរីអះអាងថាកញ្ញានឹងចូលទៅប្រឈមមុខនៅក្នុងតុលាការតើមានមូលហេតុអ្វីខ្លះដែលកញ្ញាសេងធីរីជ្រើសរើសយកការតតាំងតាមផ្លូវតុលាការនេះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពឹស្ដារបស់អ្នកស្រីសុជីវីជុំវិញរឿងនេះកញ្ញាសេងធីរីឬឈ្មោះក្នុងអត្តសញ្ញាណប័ណ្ណសេងច័ន្ទធីរីដែលជាមេធាវីនិងជាស្ថាបនិកមជ្ឈមណ្ឌលអប់រំដើម្បីពលរដ្ឋខ្មែរអះអាងថានឹងចូលទៅតុលាការតាមពេលកំណត់គឺនៅវេលាម៉ោង 8:30 នាទីនៅថ្ងៃប្រហ័សសប្តាហ៍ក្រោយទី26ខែវិច្ឆិកាកញ្ញាសំអាងហេតុផលថានាងពុំមានកំហុសដោយការចោទប្រកាន់ឡើយរាល់ការចោទប្រកាន់របស់តុលាការនៃរបបគ្រប់គ្រងដោយលោកហ៊ុនសែននោះគឺជាការចោទប្រកាន់ដោយគ្មានមូលដ្ឋានជាការបំភ្លៃការពិតជាការគំរាមកំហែងធ្វើបាបដល់អ្នកគាំទ្របកប្រឆាំងខ្ញុំនឹងមានវត្តមាននៅថ្ងៃហ្នឹងពីព្រោះខ្ញុំចង់បង្ហាញថាគាត់អាចបំផិតបំភ័យខ្ញុំបានខ្ញុំនឹងឆ្លើយតបដោយមានវត្តមានហើយខ្ញុំចង់បង្ហាញថាខ្ញុំអត់ខ្លាចអ្វីជាអាវុធនយោបាយនៅក្នុងការប្រើតុលាការលើរូបភាពខ្ញុំនេះទេប្រតិភអាជ្ញារងអមតុលាការក្រុងភ្នំពេញលោកសេងហៀងបានចេញដីកាកាលពីថ្ងៃទី20ខែតុលាក៏ហៅមនុស្សមួយក្រុមដាក់នៅក្នុងបញ្ជីរួមដែលមានចំនួន46នាក់ក្នុងនោះក៏មានកញ្ញាសេងធីរីដែរឲ្យចូលទៅសវនកម្មនៅថ្ងៃទី26ខែវិច្ឆិកាពីបទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនៅពេលអះអាងថានឹងចូលទៅសវនកម្មនេះកញ្ញាសេងធីរីបានការគាំទ្រពីមេធាវីអាមេរិកកាំងល្បីឈ្មោះម្នាក់ការពារក្តីសិទ្ធិមនុស្សអន្តរជាតិដែលនឹងការពារក្តីឲ្យកញ្ញាដោយមិនគិតប្រាក់គឺលោកជាជិនសើលោកគឺជាមេធាវីការពារក្តីឲ្យជនជាតិអាមេរិកកាំងក្នុងរឿងក្តីនយោបាយនៅក្នុងប្រទេសមិនតិចជាង25ប្រទេសនៅក្នុងពិភពលោកនៅពេលចោទសួរថាតើហេតុអ្វីចាំបាច់ស្វែងរកមេធាវីពូកែបែបនេះនៅពេលដែលរឿងក្តីនេះត្រូវកញ្ញាចាត់ទុកថាជាការគំរាមកំហែងជារឿងនយោបាយសុទ្ធសាធទៅហើយនោះកញ្ញាឆ្លើយថាអ្វីដែលនាងធ្វើគឺបង្ហាញថាសច្ចភាពគឺជាអំណាចសេចក្តីពិតក៏ជាអំណាចជាអាវុធមួយនៅក្នុងខ្លួនឯងដែរ truth is its own power ហើយខ្ញុំមានអំណាចនៅក្នុងនិយាយការពិតទាញអារម្មណ៍ប្រជាពលរដ្ឋនៅក្នុងស្រុកហើយពួកម៉ាក់នៅក្នុងឆាកអន្តរជាតិតែស្រឡាញ់យុត្តិធម៌ដែលស្រឡាញ់សេចក្តីពិតមកជួយគ្រប់គ្រងខ្ញុំនៅក្នុងការឆ្លើយតបនេះលើពីនេះកញ្ញាថាគួរតែទម្លាក់ចោលបទចោទប្រកាន់លើរូបនាងរួមទាំងមន្ត្រីនិងអ្នកគ្រប់គ្រងគណៈបកប្រឆាំងផ្សេងទៀតដែរខ្ញុំមិនមែនទាមទារយុត្តិធម៌សម្រាប់តែខ្ញុំទេប៉ុន្តែអ្វីដែលខ្ញុំធ្វើនេះនៅក្នុងការឆ្លើយតបលើការភាពអយុត្តិធម៌លើខ្ញុំនេះនឹងជួយជះ
បន្លឺឬភាពអយុត្តិធម៌លើប្រជាពលរដ្ឋខ្មែរយើងទាំងស្រុងតែម្ដងមិនខុសគ្នានេះដែរលោកមេធាវីហ្សៀជិនសឺបានសរសេរសារបង្ហោះលើ Twitter របស់លោកកាលពីថ្ងៃទី14ខែវិច្ឆិកាថាមិត្តរួមថ្នាក់របស់លោកគឺកញ្ញាធីរីដែលក្លាហានហ៊ានរិះគន់លោកហ៊ុនសែនមិនសំចៃមាត់នោះកំពុងប្រឈមនឹងបទចោទប្រកាន់ខ្លែងខ្លាយថារួមគំនិតក្បត់ដែលបទចោទប្រកាន់នេះគួរតែត្រូវទម្លាក់ចោលកញ្ញាធីរីជាមេធាវីម្នាក់នាងបានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតច្បាប់នៅសហរដ្ឋអាមេរិកជាទីដែលនាងបានទៅរស់នៅតាំងពីឆ្នាំ1979ដោយរត់ភៀសខ្លួនចេញពីរបបខ្មែរក្រហមនាងបានវិលទៅកម្ពុជាជាស្រុកកំណើតរបស់នាងកាលពីឆ្នាំ1995នាងបានធ្វើការងារសង្គមជាច្រើនជួយទៅដល់ការកសាងសន្តិភាពអប់រំពីច្បាប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនិងធ្លាប់ធ្វើជាប្រធានមជ្ឈមណ្ឌលអភិវឌ្ឍកម្ពុជានាងក៏ធ្លាប់ជាប្រធានសមាគមជនរងគ្រោះនៃរបបខ្មែរក្រហមដែលនាងជាដើមបណ្ដឹងម្នាក់ដែរដោយសារតែខ្មែរក្រហមបានសម្លាប់ឪពុកម្ដាយរបស់នាងនិងរូបនាងផ្ទាល់ក៏ត្រូវចាប់ដាក់គុករយៈពេល5ខែនៅគុកបឹងរៃនៅក្នុងខេត្តស្វាយរៀងពេលនេះនាងជាប្រធានស្ថាបនិកនៃអង្គការតស៊ូមតិឈ្មោះថាមជ្ឈមណ្ឌលអប់រំដើម្បីពលរដ្ឋខ្មែរហៅកាត់ថា Civicus ជាមេធាវីម្នាក់និងជាអ្នកធ្វើការផ្នែកសង្គមដោយមានមិត្តភ័ក្តិជាអ្នកជួយគាំទ្រច្រើនដែលភាគច្រើនជាអ្នកច្បាប់អន្តរជាតិល្បីៗនិងមិត្តភ័ក្តិខ្លះកំពុងធ្វើការផ្នែកច្បាប់នៅអង្គការច្បាប់អន្តរជាតិផងធីរីមើលឃើញថារឿងក្តីរបស់នាងនៅតុលាការក្រុងភ្នំពេញនេះកំពុងតែមានការចាប់អារម្មណ៍ពីគ្រប់មជ្ឈដ្ឋានឬអាចនិយាយបានថាពិភពលោកកំពុងសម្លឹងមើលរឿងក្តីនេះស្ថានទូតសហរដ្ឋអាមេរិកនៅកម្ពុជាបានបង្ហោះសារលើ Facebook កាលពីថ្ងៃទី17ខែវិច្ឆិកាថាកំពុងតាមដានដោយយកចិត្តទុកដាក់ករណីកើនឡើងនៅបណ្ដឹងតាមផ្លូវតុលាការទៅលើអ្នកដែលសកម្មការងារសង្គមអ្នកសារព័ត៌មាននិងអ្នកគ្រប់គ្រងគណៈបកនយោបាយធំជាងគេមួយគឺគណៈបកសង្គ្រោះជាតិនេះនឹងថាអាជ្ញាធរកម្ពុជាត្រូវចាត់វិធានការជាក់លាក់ក្នុងការបើកឡើងវិញនៅលំហនយោបាយនិងលំហសេរីភាពសម្រាប់ពលរដ្ឋអតីតនាយកអង្គការសិលការអ្នកស្រីធីណាឃឹសក៏សម្គាល់ថាជារឿងគួរឲ្យសោកស្ដាយដែលអាជ្ញាធររបបក្រុងភ្នំពេញជ្រើសរើសយកការប្តឹងប្តល់ស្ត្រីដែលមានភាពក្លាហានដោយកញ្ញាសេងធីរីនេះអ្នកស្រីជឿជាក់ថារឿងនេះនឹងប៉ះពាល់ដល់មុខមាត់កម្ពុជានៅក្នុងឆាកអន្តរជាតិរឿងតុលាការមិនយុត្តិធម៌រឿងតុលាការបានធ្វើដោយរំលោភទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការអនុវត្តសិទ្ធិជាឯកជនក្នុងការជ្រើសរើសហ្នឹងអានឹងរឿងហ្នឹងវាមួយរួចទៅហើយក៏ប៉ុន្តែកញ្ញាធារីគាត់មានតំណែងច្រើនតែលើពិភពលោកនៅខាងក្រៅអញ្ចឹងទៅវាធ្វើឲ្យរឿងរ៉ាវហ្នឹងកាន់តែខ្ចោះខ្ចាយថែមទៅទៀតដែលធ្វើឲ្យប្រទេសកម្ពុជាយើងហ្នឹងកាន់តែមានជួបនឹងបញ្ហាមិនស្រួលកាន់តែច្រើនអ្នកស្រីថាអាញាធរគួរតែបញ្ឈប់ការចោទប្រកាន់បែបនេះហើយងាកមកជំរុញលើកទឹកចិត្តស្ត្រីក្លាហាននិងមានសមត្ថភាពឲ្យជួយបំពេញការងារដល់សង្គមនិងធ្វើជាគំរូភាពដល់ក្មេងស្រីផ្សេងទៀតចំណែកអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុខហួរដែលត្រូវតុលាការកោះហៅដែរនោះប៉ុន្តែស្ថិតនៅក្រៅប្រទេសនិងត្រូវរារាំងគ្រប់មធ្យោបាយពីអាជ្ញាធរក្រុងភ្នំពេញមិនអាចវិលទៅកម្ពុជាវិញបាននោះបានផ្ញើសារលើកទឹកចិត្តកញ្ញាសេងធីរីពីចម្ងាយអ្នកស្រីរំពឹងថានឹងមានអ្នកចូលរួមគាំទ្រនិងតាមដានរឿងក្តីនេះជាពិសេសនៅថ្ងៃដែលពួកគេត្រូវចូលទៅបំភ្លឺនៅថ្ងៃទី26ខាងមុខនេះយាយខ្ញុំអំពាវនាវឲ្យទាំងអស់គ្នាទៅជួយកញ្ញាសេងធីរីមិនមែនជួយប្រជាបុគ្គលសេងធីរីទេជួយនៅអ្វីដែលយើងមានឧត្តមគតិដូចគ្នាយើងត្រូវតែមានយកពេលវេលាមួយចំណែកណាមួយដើម្បីទៅរួមជាមួយនឹងការប្រយុទ្ធដើម្បីឲ្យមានយុត្តិធម៌មិនមែនឲ្យអ្នកប្រយុទ្ធនឹងប្រយុទ្ធតែខ្លួនឯងទេបើទោះជាយ៉ាងណាផ្ទុយពីការចោទប្រកាន់ថាតុលាការជាអាវុធរបស់អ្នកនយោបាយកាន់អំណាចនេះអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនធ្លាប់បានចេញមុខការពារជាច្រើនលើកច្រើនសារមកហើយថាតុលាការកម្ពុជាជាស្ថាប័នឯករាជ្យរាល់បណ្ដឹងតាមផ្លូវតុលាការគឺជាការអនុវត្តច្បាប់ចំពោះអ្នកដែលប្រព្រឹត្តល្មើសច្បាប់ចំពោះកញ្ញាសេងធីរីនាងនៅតែសង្ឃឹមថាតុលាការនឹងទម្លាក់ចោលបទចោទប្រកាន់លើរូបនាងដើម្បីលុបចោលនូវរាល់ការចោទប្រកាន់ដែលតុលាការនេះមិនអាចផ្ដល់យុត្តិធម៌ដល់ពលរដ្ឋបានបើពុំនោះសោតតុលាការនេះនឹងនៅតែត្រូវចាត់ទុកថាជាអាវុធនយោបាយរបស់គណៈបកកណ្ដាលអំណាចជាពិសេសគឺលោកហ៊ុនសែនបានចឹងយើងប្រើពាក្យតុលាការប៉ុន្តែជាតុលាការអាវុធអយុត្តិធម៌មិនមែនតុលាការដែលអាចផ្ដល់យុត្តិធម៌បានទេជាតុលាការបៃលុកបៃឡជាតុលាស្ថាប័នអេចៃកញ្ញាលើកឡើងទៀតថាគួរតែដល់ពេលហើយដែលលោកហ៊ុនសែន
ត្រូវបញ្ឈប់ការធ្វើទុកបុកម្នេញខ្មែរគ្នាឯងហើយងាកមកអភិវឌ្ឍប្រទេសឲ្យបានត្រឹមត្រូវគាត់បានចាត់ប្រកាន់លើពួកខ្ញុំថាយើងក្បត់ជាតិអានេះជាគួរអស់សំណើចពីព្រោះអ្វីដែលគាត់កំពុងធ្វើលើប្រទេសយើងនេះគាត់ទេដែលកំពុងសម្លាប់ជាតិនៅក្នុងការបើកចំហឲ្យចិនឲ្យយួនមកយកប្រទេសយើងទាំងស្រុងពិសេសចិនក្រៅតែពីបានការគាំពៀផ្នែកច្បាប់ដើម្បីទៅតតាំងនៅក្នុងសវនកម្មពេលនេះកញ្ញាសេងធីរីក៏ទទួលបានការគាំទ្រផ្នែកថាវិការដែរដោយមានមនុស្សជាច្រើនចាប់ផ្ដើមផ្ដល់ថាវិការតាមរយៈយុទ្ធនាការគៀងគរថាវិការដែលកញ្ញាបានបង្កើតតាមអនឡាញកាលពីដើមសប្ដាហ៍នេះអ្វីដែលកញ្ញាទទួលបានពីយុទ្ធនាការនេះគឺទឹកចិត្តនៃការគាំទ្រជួយឲ្យកញ្ញារឹងមាំតតាំងរឿងក្តីនេះកញ្ញាសេងធីរីបញ្ជាក់ថាបទពិសោធន៍ដែលនាងធ្លាប់ជាប់គុកខ្មែរក្រហមបានធ្វើឲ្យនាងគ្មានការភ័យខ្លាចចំពោះការប្រឈមនឹងជាប់ពន្ធនាគារនៅក្រោមរបបលោកហ៊ុនសែននៅពេលនេះទាល់តែសោះនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយផ្ទាល់ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកការផ្សាយលោកនាងសម្រាប់អ្នកដែលកំពុងតែតាមស្ដាប់ការផ្សាយរបស់យើងតាមរលកធារកាសខ្លី short wave នោះរយៈពេល1ម៉ោងនេះគឺបានចប់ត្រឹមនេះហើយប៉ុន្តែសម្រាប់លោកនាងដែលកំពុងតែទស្សនាការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងនៅអាចបន្តការផ្សាយរបស់យើងជាបន្តទៅទៀតហើយនៅក្នុងការផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងនឹងមានសេចក្តីរាយការណ៍ជុំវិញការធ្វើទុកបុកម្នេញនិងចាប់ខ្លួនសកម្មជនគណបកប្រឆាំងមួយរូបទៀតហើយក៏នឹងមានបទសម្ភាសផ្ទាល់ជាមួយនឹងកញ្ញាសេងធីរីដែលត្រូវបានតុលាការចោទប្រកាន់ពីបទរួមគំនិតក្បត់ដែលតាក់ទងនឹងការគ្រប់គ្រងដំណើរវិលត្រឡប់ទៅប្រទេសកម្ពុជាវិញរបស់លោកសំរងស៊ីនៅមន្ត្រីគណបកសង្គ្រោះជាតិបាទបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទមុនរ៉េតសូមជម្រាបសួរលោកនាងកញ្ញាដែលកំពុងទស្សនាការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីដែលផ្សាយសម្រាប់យប់ថ្ងៃប្រហោះ4កើតខែមករាឆ្នាំជូតទោស័កពុទ្ធសករាជ2564ដែលត្រូវនៅថ្ងៃទី19ខែវិច្ឆិកាគ្រិស្តសករាជ2020នៅក្នុងការផ្សាយរបស់យើងនារីត្រីនេះយើងមានសេចក្តីរាយការណ៍ជំវិញការធ្វើទុកបុកម្នេញដល់មន្ត្រីសកម្មជនគណៈបក្សសង្គ្រោះជាតិមួយរូបទៀតដែលអាជ្ញាធរទើបនឹងចាប់ខ្លួនហើយក៏មានបទសម្ភាសផ្ទាល់របស់ខ្ញុំបាទជាមួយនឹងកញ្ញាសេងធីរីដែលត្រូវបានតុលាការចោទប្រកាន់ពីបទរួមគំនិតក្បត់ដោយសារតែការគ្រប់គ្រងលោកសំរងស៊ីនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិដទៃទៀតធ្វើដំណើរមាននៅវត្តទៅប្រទេសកម្ពុជាវិញបាត់ចោលតាំងតាំងពីឆ្នាំ2019គឺខែវិច្ឆិកាឆ្នាំ2019បាទជាកិច្ចចាប់ផ្ដើមនេះគឺនៅឯខេត្តបាត់ដំបងគឺយើងដឹងថាប៉ូលីសខេត្តនេះបានចាប់ខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិម្នាក់នៅស្រុករខារីនៅព្រឹកថ្ងៃទី19ខែវិច្ឆិកានេះពាក់ព័ន្ធនឹងបាត់ល្មើសព្រៃឈើមន្ត្រីបកប្រឆាំងចាត់ទុកគ្រឿងនេះថាគឺជារឿងធ្វើទុកបុកម្នេញនយោបាយសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសិចបណ្ឌិតជាមួយរឿងនេះសកម្មជនគណបក្សប្រឆាំងដែលអាជ្ញាធរចាប់ខ្លួននោះជាជំទប់ទី2ឃុំស្តុកប្រវឹកជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិគឺលោកប្រាក់ឈូនភ្លាមៗក្រោយពេលចាប់ខ្លួនប៉ូលីសស្រុករខខេរីបានបញ្ជូនសកម្មជនគណៈបក្សប្រជារូបនេះទៅឃុំខ្លួននៅស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងប្រពន្ធលោកប្រាក់ឈូនគឺលោកស្រីប៊ុនស្រេនប្រាប់អាស៊ីសេរីថាប៉ូលីសមានគ្នា3នាក់បានចូលមកចាប់ប្តីរបស់គាត់នៅក្នុងផ្ទះពេលគាត់កំពុងធ្វើម្ហូបជាមួយនឹងក្រុមគ្រួសារលោកស្រីបន្តថាប៉ូលីសទាំងនោះបានបង្ខំប្តីលោកស្រីឲ្យឡើងឡានរួចដឹកចេញយ៉ាងតក់ក្រហល់ដោយពុំបានប្រាប់ពីមូលហេតុនៃការចាប់ខ្លួននេះឡើយអត់មានភាពយុត្តិធម៌ទេព្រោះអីមកបង្ខំឲ្យក៏មិនបានមកដូចថាមកនិយាយខុសត្រូវពីរឿងអីមួយផងមកដល់ចាប់ពុបយកទៅហ្មង
ចាខុសខើនឹងឯងព្រោះអត់មានភាពយុត្តិធម៌បើសិនជាប្តីខ្ញុំធ្វើខុសក៏ត្រូវមានការស៊ើបសួរប្រជាជននៅក្នុងនឹងឬមួយក៏អាជ្ញាធរដែនដីត្រូវមកដោះស្រាយអីនៅផ្ទះឬមួយក៏នាំទៅឃុំឃុំអីការស៊ើបសួរដើម្បីមានភាពយុត្តិធម៌នេះអត់ផងម្ដងបើខ្ញុំមកប្តីខ្ញុំឡើងឡានទៅហ្មងអធិការរងនគរបាលស្រុករខគិរីលោកទូចវិលប្រាប់អាស៊ីសេរីយ៉ាងខ្លីថាការចាប់ខ្លួននេះធ្វើឡើងតាមដីការរបស់តុលាការខេត្តបាត់ដំបងក្រោមបទល្មើសអំពើលួចមានស្ថានទម្ងន់ទោសក្នុងនោះលួចមានស្ថានទម្ងន់នឹងឃើញក្នុងដីការរបស់តុលាការគេថាស្ថិតនៅព្រៃសហគមន៍ព្រៃឈើព្រៃឡាយដែលឈ្មោះអឿនប្រធានសហគមន៍អ្នកស្ដឹងអធិការនេះចេញមកថ្មីបង្កប់ឲ្យនាំខ្លួនការបង្កប់ឲ្យនាំខ្លួនណាបងកាលពីថ្ងៃទី29កញ្ញាឆ្នាំ2020ចៅក្រមស៊ើបសួរសាលាដំបងខេត្តបាត់ដំបងលោកគឹមហេងបានចេញដីកាបង្កប់ឲ្យលោកប្រាក់ឈុនចូលបំភ្លឺនៅតុលាការនៅថ្ងៃទី13ខែតុលាម្ដងរួចមកហើយតុលាការបានចោទប្រកាន់សកម្មជនគណៈបកប្រឆាំងរូបនេះពីបទលួចមានស្ថានទម្ងន់ទោសប្រព្រឹត្តទៅនៅសហគមន៍ព្រៃឈើឃុំស្តុកប្រវឹកស្រុករុក្ខគិរីកាលពីថ្ងៃទី6ខែតុលាឆ្នាំ2016មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងលោកយិនមេងលីយល់ថារឿងនេះជាការអនុវត្តខុសនីតិវិធីលោកបញ្ជាក់ថាលោកប្រាក់ឈូនបានសុំពន្យារពេលចូលបំភ្លឺតុលាការចំនួន2លើករួចបង្ហើយដោយតុលាការបានប្រថាប់ត្រាយល់ព្រមឲ្យលោកពន្យារពេលរួចហើយដែរដូច្នេះតុលាការមិនគួរចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងរូបនេះឡើយតុលាការខ្ញុំឲ្យខាងលោកចៅក្រមលោកពិនិត្យទៅលើនីតិវិធីនឹងឡើងវិញណាខ្ញុំមិនថាគាត់មិនចេះទេតែគាត់ថាឲ្យពិនិត្យឡើងវិញធ្វើទៅតាមជំហានទៅណាកុំធ្វើដោយតក់កហល់កុំធ្វើដោយប្រញាប់ប្រញាប់ហើយមនុស្សនៅទីនេះដែរតែយើងធ្វើមិនបានត្រឹមត្រូវឲ្យបានមានភាពច្បាស់លាស់ពាក់ព័ន្ធទៅនឹងនីតិវិធីនឹងទេវាធ្វើឲ្យគេចោទប្រកាន់ថាវាអាចមានចរិតនយោបាយមានចរិតអីយ៉ាងទៅនេះជាបញ្ហាដែលយើងត្រូវធ្វើឲ្យមានការប្រុងប្រយ័ត្នឲ្យបានស្មើគ្នាគ្រប់ជនគ្រប់រូបបាទចំណាយប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិរុក្ខគិរីលោកសែពីរោះចាត់ទុករឿងនេះថាជាការគម្រាមកំហែងផ្នែកនយោបាយដោយលោកមើលឃើញថាលោកប្រាក់ឈូនមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយលោកបានឲ្យដឹងទៀតថារឿងការកាប់ព្រៃឈើនោះពុំមានពាក់ព័ន្ធនឹងលោកប្រាក់ឈូននោះទេលោកបញ្ជាក់ថាកាលពីឆ្នាំ2016លោកប្រាក់ឈូនបានចុះសម្របសម្រួលដោះស្រាយចំនួននៅក្នុងនាមលោកជាជំទប់ទី2ឃុំស្តុកប្រវឹកឲ្យប្រជាពលរដ្ឋមានទំនាស់ជាមួយនឹងសហគមន៍ព្រៃឈើព្រៃតឡាចលោកបន្តថែមថាក្រោយមកតំណាងសហគមន៍ព្រៃឈើបានប្តឹងរឿងនេះទៅតុលាការឲ្យចាត់វិធានការលើលោកប្រាក់ឈូនតែម្ដងលោកសែមពីរោះឲ្យដឹងទៀតថាប្រជាពលរដ្ឋនិងសាច់ញាតិលោកប្រាក់ឈូននឹងលើកគ្នាទៅស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងដើម្បីទៅតាមដានរឿងនេះចាប់ពីខែមករាមកអាជ្ញាធរបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមព្រះសង្ឃខ្មែរថៅរៈនិងក្រុមយុវជនដាក់ពន្ធនាគារជាង40នាក់មកហើយតុលាការបានចោទប្រកាន់ពួកគេពីបទរួមគំនិតក្បត់ញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលនិងបទចោទមួយចំនួនទៀតមន្ត្រីអង្គការជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សផងបានថ្កោលទោសរឿងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយហើយសំណូមពរឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងពួកគេឲ្យមានសេរីភាពមកវិញជាបន្តខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីរដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាតែងតែរងការចោទប្រកាន់ថាមិនទាន់បានបំពេញកាតព្វកិច្ចរបស់ខ្លួននៅក្នុងការបង្កឲ្យមានបរិយាកាសនយោបាយល្អប្រសើរដល់គណៈបកនយោបាយដែលមិនចំណោះនឹងរដ្ឋាភិបាលដើម្បីឲ្យពួកគេអាចចូលរួមប្រកួតនៅក្នុងឆាកនយោបាយដោយសេរីនិងតាមគោលការណ៍ប្រជាធិបតេយ្យបាននៅឡើយទេបាទសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីថ្ងៃសុក្រទី20ខែវិច្ឆិកាស្អែកនេះនឹងមានការជជែកដេញដោលគ្នារវាងតំណាងគណៈបកប្រជាជនកម្ពុជាជាមួយនឹងអ្នកវិភាគនយោបាយលើបញ្ហានេះលោកនាងក៏អាចបញ្ចេញជាមតិឬក៏សួរសំណួរដល់វាគ្មិនរបស់យើងដោយដាក់លេខទូរស័ព្ទឬក៏សរសេរជាសំណួរនៅក្នុងខ្ទង់ comment របស់ Facebook របស់អាស៊ីសេរីដែលយើងកំពុងតែផ្សាយនេះហើយក្រុមការងាររបស់យើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញបាទThank you.
នាងជាទីមេត្រីតាក់ទងនឹងការធ្វើទុកបុកម្នេញដល់សកម្មជនការពារបរិស្ថានឯនោះទៅវិញមេធាវីការពារក្តីឲ្យក្រមយុវជនខ្មែរថាវរៈលោកសំចម្រើនឲ្យដឹងថាលោកនឹងដាក់បណ្ដឹងសារទុកទៅតុលាការកំពូលនៅថ្ងៃទី20ខែវិច្ឆិកាស្អែកនេះដើម្បីស្នើសុំឲ្យតុលាការជាន់ខ្ពស់មួយនេះដោះលែងកូនក្តីរបស់លោកឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នលោកបញ្ជាក់ថាបណ្ដឹងសារទុកមានកូនក្តីរបស់គាត់នឹងចំនួន5នាក់រួមមានព្រះភិក្ខុកាតសារាយលោកមានព្រមនីកញ្ញាអេងម៉ាឡៃហៅសូមេតាលោកថាឡាវីនិងលោកមួងសុភ័ក្រចំណែកឯបណ្ដឹងសារទុករបស់លោកហ៊ុនវណ្ណៈនិងស្ត្រីឈឿនដារាវីវិញលោកបានដាក់ជូនតុលាការរួចទៅហើយតាំងតែពីក្រោយពិធីបុណ្យអុំទូកមេធាវីសំចម្រើនបន្ថែមថាកូនក្តីរបស់លោកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលតុលាការកំពូលអាចនឹងពិចារណាឲ្យពួកគាត់នៅក្រៅឃុំបានបាទលើបទផលនៃការសម្ពោធរត់ដល់ពេលនេះពួកគាត់មានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីទទួលបានការអនុញ្ញាតនៅក្រៅគុំរបស់សនណាដូចជាលក្ខខណ្ឌតាក់ទងនឹងអាស័យដ្ឋានមុខរបររបស់ពួកគាត់និងឆន្ទៈរបស់ពួកគាត់ហើយនឹងគោលការណ៍នៃការសន្និបាតជំនុំថាគ្មានទោសអ្វីជាដើមណាបាទតាក់ទងនឹងបញ្ហានេះអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនយុវជនខ្មែរថាវរៈជាច្រើនអ្នកដាក់ពន្ធនាគារជាបន្តបន្ទាប់ក្រោយពេលពួកគេចេញមុខតវ៉ាទាមទារឲ្យតុលាការដោះលែងមេដឹកនាំសហជីពលោករងឈុននៅក្នុងរយៈពេលជាង3ខែក្រោយការចាប់ខ្លួនលោករងឈុននឹងអាជ្ញាធរបានចាប់ខ្លួនសកម្មជនអ្នកការពារសិទ្ធិមនុស្សនិងយុវជនដាក់ពន្ធនាគារជាង20នាក់ការចាប់ខ្លួននេះរងការរិះគន់ពីសហគមន៍ជាតិនិងអន្តរជាតិថាជាការរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងការជួបប្រជុំគ្នាតវ៉ានិងបញ្សិទ្ធបញ្ចេញមតិបាទលោកនាងជាទីមេត្រីគឺការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិដូចជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិជាដើមនេះរហូតមកដល់ពេលនេះមានមនុស្សប្រហែល60នាក់ទៅហើយដែលត្រូវបានតុលាការកោះហៅឲ្យចូលខ្លួនបំភ្លឺនៅសប្តាហ៍ក្រោយជុំវិញការចាប់ប្រកាន់ពីបទក្បត់ជាតិដោយសារតែពួកគាត់បានបង្ហាញជំហរគាំទ្រមាតុភូមិនិវត្តដំណើរមាតុភូមិនិវត្តរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងមន្ត្រីគណៈបកសង្គ្រោះជាតិដទៃទៀតកាលពីខែវិច្ឆិកាឆ្នាំ2019នៅក្នុងចំណោមនោះក៏មានកញ្ញាសេងធីរីដែលមិនមែនជាសមាជិករបស់គណៈបក្សសង្គ្រោះជាតិទេក៏ប៉ុន្តែត្រូវបានតុលាការកោះហៅដែរតាំងតែពីការបង្ហាញដីកាកោះនេះនៅលើបណ្ដាញសង្គម Facebook មកកញ្ញាទទួលបានការគាំទ្រពីគ្រប់មជ្ឈដ្ឋានទូទៅនៅទូទាំងពិភពលោកដែលមានខ្លះជួយរៃអង្គាសថវិកាផងដើម្បីជួយកញ្ញាក្នុងការតតាំងក្តីនៅតុលាការហើយក៏មានមេធាវីអន្តរជាតិល្បីឈ្មោះដែលស្ម័គ្រចិត្តជួយការពារក្តីកញ្ញាផងដែរកញ្ញាតាំងចិត្តថានឹងទៅបង្ហាញខ្លួននិងតតាំងក្តីនៅមុខតុលាការបើទោះបីជាកញ្ញាចាត់ទុកតុលាការកម្ពុជាថាគ្មានឯករាជ្យនិងជាអាវុធដ៏មានឥទ្ធិពលក្នុងការធ្វើទុកបុកម្នេញសម្លេងប្រឆាំងក៏ដោយតែកញ្ញាសេងធីរីមានអ្វីជាសំអាងនៅក្នុងការតតាំងក្តីនេះអញ្ចឹងដើម្បីដឹងព័ត៌មានពិស្ដារជុំវិញរឿងនេះយើងបានភ្ជាប់កញ្ញាសេងធីរីតាមប្រព័ន្ធវីដេអូ Skype ទៅហើយខ្ញុំបាទសូមជម្រាបសួរកញ្ញាបាទបាទកញ្ញាប្រហែលសូមជម្រាបសួរលោកអ្នករ៉េសុខសប្បាយទេបាទសុខសប្បាយណាស់រីករាយណាស់ដែលបានឃើញកញ្ញារីករាយដែលបានឃើញកញ្ញានៅលើការផ្សាយប៉ុន្តែដំណឹងអំពីការកោះហៅទៅតុលាការនោះខ្ញុំជឿថាមិនមែនជាដំណឹងរីករាយទេសម្រាប់កញ្ញានោះតែយ៉ាងណាយើងនឹងជជែកគ្នាលម្អិតជុំវិញដីការរបស់តុលាការកញ្ញាដឹងហើយដីការរបស់តុលាការនេះមិនមែនហៅតែកញ្ញាសេងធីរីម្នាក់ទេគឺមានអ្នកគ្រប់គ្រងនិងសកម្មជនគណៈបកសង្គ្រោះជាតិច្រើនទៀតណាស់ចិត្តទៅ60អ្នកឯណោះប៉ុន្តែដីការនេះមែនតើទៅគឺទើបតែចេញនៅពេលថ្មីថ្មីនេះទេកញ្ញាដោយសារតែរឿងហ្នឹងតាំងតពីចុងឆ្នាំ2019ហើយទើបតែបានដីការហើយភ្លាមហ្នឹងក៏កញ្ញាបានផ្សព្វផ្សាយដីការហ្នឹងក៏មានការគ្រប់គ្រងតែជាដំបូងនេះយល់យ៉ាងម៉េចដែរកញ្ញាចំពោះការដែលឃើញដីការបែបនេះហើយកញ្ញានៅប្រទេសកម្ពុជាស្រាប់ប្រហែលជាកញ្ញាសុំទោសសុំសួរម្ដងទៀត connect ខ្ញុំពិបាកស្ដាប់មែនទេអត់អរគុណមិនអីទេខ្ញុំសូមអធិស្ឋានដែរយើងអាចមានការរអាក់រអួលឥឡូវកញ្ញាលឺខ្ញុំទេឥឡូវនេះលឺខ្ញុំនិយាយទេបាទអាចមានការរអាក់រអួលនៅក្នុងផ្នែកបច្ចេកទេសតែយ៉ាងណាខ្ញុំចាឥឡូវខ្ញុំលឺវិញហើយលឺវិញហើយអរគុណច្រើនកញ្ញាហ្នឹងហើយខ្លីតើយល់យ៉ាងម៉េចអំពីដីកាដែលចេញឲ្យកញ្ញាទៅចូលខ្លួនថ្ងៃ26ខែវិច្ឆិកានោះបាទជាការដីកាកោះហៅខ្ញុំចូលតុលាការថ្ងៃ26វិច្ឆិកានេះជារឿងអត់មានមូលដ្ឋានហើយយើងខ្ញុំមិនតែងភ្ញាក់ផ្អើលពីព្រោះ
អ្វីដែលគេចោទប្រកាន់ខ្ញុំជាអត់មានមូលដ្ឋានភាសាចោទប្រកាន់ដែលតុលាការបានដាក់នៅក្នុងដីកាខ្ញុំបានរួបរួមគំនិតមើលខ្ញុំសូមអានជាភាសាខ្ញុំនៅនេះបានរួបរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិភាពសង្គមមានន័យថានិយាយជាភាសាអង់គ្លេសថាខ្ញុំបានរួមគំនិតឬមាន conspiracy to treason commit treason និង incitement to commit social chaos or social disorder ហើយនេះជាការចោទប្រកាន់ចេញពីការឆ្នៃប្រឌិតរបស់របបហ៊ុនសែនដែលអត់មានមូលដ្ឋានហើយខ្ញុំនឹងឆ្នៃតបនៅក្នុងការបង្ហាញវត្តមានរបស់ខ្ញុំផ្ទាល់នៅថ្ងៃទី6នេះខ្ញុំមិនមែនអត់យល់អំពីសភាពការទេខ្ញុំមិនមែនអត់យល់អំពីរបបហ៊ុនសែនទេប៉ុន្តែខ្ញុំអត់អាចទទួលអយុត្តិធម៌ពិសេសចំពោះខ្ញុំហើយខ្ញុំអត់អាចទទួលការបំផិតបំភ័យលើរូបភាពខ្ញុំទេខ្ញុំនឹងមានវត្តមាននៅថ្ងៃទី26វិច្ឆិកាខាងមុខនេះកញ្ញាសេងធីរីតាំងចិត្តខ្ពស់ណាស់ព្រោះនៅតាមបណ្ដាញសង្គម Facebook កញ្ញា Facebook របស់កញ្ញាហ្នឹងមានសរសេរប្រាប់អំពីជំហររបស់កញ្ញាច្បាស់ហើយគឺថាត្រូវតែតតាំងក្តីបើទោះបីជាមិនជឿទុកចិត្តលើប្រព័ន្ធតុលាការកញ្ញាតើមានអីសំអាងទៅថានឹងអាចសង្ឃឹមតែឈ្នះក្តីបើកញ្ញាខ្លួនឯងក៏បានចាត់ទុកថាប្រព័ន្ធតុលាការនេះជាឧបករណ៍ជាអាវុធដ៏មានឥទ្ធិពលក្នុងការដែលគេយកមកប្រើប្រាស់ដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនេះកញ្ញាខ្ញុំឈ្នះបាត់ហើយខ្ញុំអត់មានធ្វើស្អីខុសខ្ញុំមានចំហលើយុត្តិធម៌ខ្ញុំនិយាយការពិតបានជាងពេលយើងស្រឡាញ់សេចក្តីពិតពេលយើងស្រឡាញ់យុត្តិធម៌យើងឈ្នះបាត់ហើយខ្ញុំអត់មានភាពភ័យខ្លាចខ្ញុំដឹងថាតែគេអាចឃុំខ្លួនខ្ញុំហើយខ្ញុំគិតថាគេនឹងឃុំខ្លួនខ្ញុំហើយគេនឹងរក្សាការចោទប្រកាន់ថាខ្ញុំបានប្រព្រឹត្តបែបនេះមែនប៉ុន្តែនេះជាការអស់សំណើចអស់សំណើចខ្ញុំអាចអស់សំណើចនៅក្នុងគុកប៉ុន្តែបើយើងគិតមើលអ្នកណាគេមានសេរីភាពជាងខ្ញុំដែលជាប់នៅក្នុងគុកប៉ុន្តែមានសេរីភាពតាមមតិរបស់ខ្ញុំតាមសេរីតាមស្មារតីរបស់ខ្ញុំឬអាយងរបស់អ្នកនយោបាយមេធាវីឬចៅក្រមឬព្រះរាជអាជ្ញាដែលបានធ្វើតាមការបញ្ជារបស់អ្នកនយោបាយលោកហើយបងប្អូនទាំងអស់គ្នាអាចពិចារណាបានហើយអ្នកណាគេមានសេរីភាពជាងខ្ញុំគិតថាខ្ញុំឈ្នះមកពីខ្ញុំមានសេរីភាពនៅក្នុងឧត្តមគតិរបស់ខ្ញុំនៅក្នុងដួងចិត្តខ្ញុំហើយខ្ញុំមានការគោរពច្រើនច្រើនហើយខ្ញុំមានកោចំហនៅលើការពិតនិងយុត្តិធម៌ហើយសេរីភាពកញ្ញាសេងធីរីហាក់បីដូចជាជឿជាក់ថាខ្ញុំបានរៀបចំខ្លួនបាត់ហើយលោកខ្ញុំបានរៀបចំខ្លួនហើយបាត់ហើយចុះខ្ញុំដឹងថាខ្ញុំនឹងគេនឹងឃុំខ្លួនខ្ញុំបានចឹងខ្ញុំរៀបចំខ្លួនខ្ញុំនឹងកាត់សក់ខ្ញុំឲ្យវាខ្លីចុះខ្លាចមានចៃនៅក្នុងគុកហើយខ្លាចគេឲ្យសាប៊ូខ្ញុំបានចឹងខ្ញុំជួយកាត់ឲ្យជួយគេឲ្យទៅកុំឲ្យគេអត់ដែលកាត់សក់ខ្លួនឯងមែនតែនទី1ណាខ្ញុំចាំបង្ហាញថាខ្ញុំអត់ខ្លាចទេនៅក្នុងការចូលពន្ធនាគារអយុត្តិធម៌ពីព្រោះអត់អាចទាញយកសេរីភាពពីឧត្តមគតិរបស់ខ្ញុំបានទេខ្ញុំសក់ខ្ញុំច្រើនតាកញ្ញាមើលទៅការតាំងចិត្តនេះគឺអ្វីដែលកញ្ញាលើកឡើងមុននេះគឺបង្ហាញថាគេអាចដាក់គុកកញ្ញាបានប៉ុន្តែមិនអាចឃាឃាំងមនសិការនិងសេរីភាពអឺដំគតិរបស់កញ្ញាដែលក្នុងការនិយាយការពិតប៉ុន្តែនៅក្នុងបទចោតនឹងកញ្ញាបើតាមមើលគឺរួមគំនិតក្បត់ឬដោយសារតែរឿងដែលសារអាចជាជំហររបស់កញ្ញានៅក្នុងការគ្រប់គ្រងដំណើរវិលមកកម្ពុជាវិញរបស់លោកសំរងស៊ីមន្ត្រីគណៈបក្សសង្គ្រោះជាតិយើងចាំនៅមានវីដេអូដែលកញ្ញាធ្លាប់ថ្លែងអំពីការខកចិត្តដែរនៅពេលដែលមន្ត្រីទាំងនោះដូចថាថ្ងៃ9វិច្ឆិកា2019នោះត្រូវបានលោកហ៊ុនសែនរារាំងមិនឲ្យពួកគាត់ចូលស្រាប់តែកញ្ញាហ្នឹងក៏ខកចិត្តហើយសង្ឃឹមថានឹងជួបគ្នាទៀតតើសារទាំងអស់នេះឬដែលអាចថាជាហេតុផលមួយដែលគេ
ចោតកញ្ញាពីរឿងបាត់ក្បត់ជាតិនោះមកទៅព្រោះមិនឃើញមានអ្វីផ្សេងទៀតទេកញ្ញាយើងអាចសន្និដ្ឋានបានថាគេចោតប្រកាន់លើសភាពការដែលខ្ញុំបានចូលរួមធ្វើយុទ្ធនាការលើកស្ទួយលទ្ធិប្រជាធិបតេយ្យលើកជួយឲ្យមានគណៈបកសង្គ្រោះជាតិរស់ឡើងវិញបើកផ្លូវឲ្យមេដឹកនាំនេះឡើងវិញបានអញ្ចឹងប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងយើងអាចស្មានខ្ញុំអាចស្មានហើយខ្ញុំគិតថាលោកបានស្មានត្រូវខ្ញុំក៏ស្មានត្រូវដែរប៉ុន្តែអ្វីដែលគេបានផ្ដល់ឲ្យខ្ញុំនេះជាក្តាស់តាមមួយសន្លឹកគេហើយតាមនីតិវិធីច្បាប់ឥឡូវខ្ញុំនិយាយឲ្យខ្ញុំសូមនិយាយតាមច្បាប់តាមនីតិវិធីច្បាប់គេត្រូវការភ្ជាប់ការស៊ើបអង្កេតរបាយការណ៍របស់ចៅក្រមស៊ើបអង្កេតឲ្យខ្ញុំអាចឆ្លើយតបច្បាស់លាស់លើអ្វីដែលគេចោទប្រកាន់ជាពឹកស្អាងជាលំអិតនេះគេនិយាយជាទូលំទូលាយអានេះជាបៃលោកបៃលោខ្ញុំអ្នកច្បាប់ខ្ញុំអ្នកច្បាប់ខ្ញុំដឹងតើខ្ញុំបានអានឥឡូវខ្ញុំនឹងឆ្លើយតបតាមផ្លូវច្បាប់ហើយខ្ញុំដឹងថាអត់មានមូលដ្ឋានយើងឯបងប្អូនយើងទាំងអស់គ្នាដែលអត់មានស៊ីការស៊ីជំរឿខាងច្បាប់ក៏យល់ថានេះជាតឡាកាអាយងជាអត់មាននៃជាអត់មានមូលដ្ឋានប៉ុន្តែខ្ញុំឥឡូវចង់ឆ្លើយតបហើយចង់បង្ហាញជាផ្លូវការថាអ្វីដែលគេបង្ហាញខ្ញុំអត់មូលដ្ឋានអ្នកទទួលដីកានេះឲ្យខ្ញុំនេះគាត់គ្រាន់ផ្ដិតមីដៃប៉ុន្តែគេអត់យកឈ្មោះគាត់គេអត់ដាក់ពេលវេលាដែលគាត់បានទទួលបានអញ្ចឹងគ្រាន់តែនិយាយអំពីនីតិវិធីនៅក្នុងការបដិសេធដីកានឹងវាខុសទាំងស្រុងហើយខ្ញុំអត់អាចឆ្លើយតបទៅលើភាពទលំទលាយទេច្បាប់នៅក្នុងប្រទេសណាក៏ដោយពេលយើងចោទប្រកាន់អ្នកណាគេមួយត្រូវការមានភាពពិស្ដារត្រូវការមានភាពលម្អិតឲ្យអាចឲ្យខ្ញុំឆ្លើយតបទៅវិញបានមិនជានិយាយក្បត់ជាតិក្បត់ជាតិស្អីទេគឺជាក្បត់ជាតិហើយស្អីគេជាការញុះញង់ប្រសិនបើចាប់ប្រកាន់ខ្ញុំថាខ្ញុំញុះញង់នៅក្នុងការលើកទឹកចិត្តប្រជាពលរដ្ឋឲ្យស្រឡាញ់សង្គមឲ្យលើកស្ទួយលទ្ធិប្រជាធិបតេយ្យចូលរួមនៅក្នុងការបញ្ចេញមតិជាក់ស្ដែងខ្ញុំបានធ្វើចឹងមែនប៉ុន្តែប្រសិនបើចាប់ប្រកាន់ថាខ្ញុំញុះញង់ឲ្យធ្វើសង្គមបាក់បែកអានឹងវាទុយពីអ្វីជាជីវិតរបស់ខ្ញុំហើយជីវិតរបស់ខ្ញុំបើកចំហអ្នកណាគេក៏ដឹងកិច្ចការរបស់ខ្ញុំដែលគេតាមដាក់ពួកគាត់ក៏តាមដានខ្ញុំហើយអំពើពលរដ្ឋដែលស្គាល់ខ្ញុំពីមុនមកពេលខ្ញុំមានសកម្មភាពច្រើននៅក្នុងសង្គមយើងក៏ដឹងថាខ្ញុំអត់ដែលញុះញង់ឲ្យហង្សមានភាពហង្សាទេខ្ញុំជាអ្នកស្រឡាញ់អហង្សាហើយមានជំនឿលើការផ្លាស់ប្ដូរដោយអហង្សាពីព្រោះខ្ញុំមានជំនឿលើអំណាចរបស់ប្រជាពលរដ្ឋហើយអំណាចយើងមិនត្រឹមតែត្រូវការតែប្រើដូចពួកគាត់ត្រូវការប្រើអាវុធប្រើការគំរាមកំហែងទេចុះសេចក្តីពិតជាអំណាចដោយខ្លួនឯងបាទហើយយើងដែលស្រឡាញ់សេចក្តីពិតយើងដែលស្រឡាញ់សេរីភាពអត់មានខ្លាចបាទអរគុណកញ្ញាណាស់មើលទៅដូចជាបានត្រៀមខ្លួនតតាំងនៅក្នុងរឿងក្តីនេះហើយខុសពីសកម្មជនដតីទៀតដែរកញ្ញាខ្លួនឯងជាមេធាវីហើយនៅក្នុងនោះក៏មានមិត្តភ័ក្ដិរបស់កញ្ញាដែលរៀននៅសាកលវិទ្យាល័យជាមេធាវីល្បីដែរមានលោក Jared ដែលស្ម័គ្រចិត្តជួយការពារក្តីឲ្យកញ្ញាហើយក្នុងនោះក៏មានយុទ្ធនាការតាមបណ្ដាញសង្គមរៃអង្គាសថវិកាដើម្បីជួយកញ្ញាដំបូងចង់បានតែ2000ដុល្លារទេក៏ប៉ុន្តែឥឡូវហ្នឹងការចូលរួមបរិច្ចាគជួយកញ្ញាហ្នឹងឡើងដល់ទៅជាង7000ដុល្លារលើពីសក្តីត្រូវការកញ្ញាអាចបញ្ជាក់បានទេតើតើទាំងអស់នេះអាចជួយអ្វីបានដល់កញ្ញាមេធាវីរបស់ខ្ញុំល្បីល្បាញមែនគាត់ឈ្មោះ Jared Ginzer គាត់មានឈ្មោះល្បីនៅក្នុងឆាកអន្តរជាតិគាត់បានជួយរំដោះប្រធានាធិបតីនៅក្នុងប្រទេសដែលសាហាវដោយប្រទេសជាតិយើងគាត់មានការស៊ីជម្រៅនៅក្នុងការការពារខ្ញុំខ្ញុំមានសេចក្តីលើគាត់ទុកចិត្តគាត់ទាំងស្រុងហើយខ្ញុំក៏មានពួកម៉ាក់ផ្សេងទៀតដែលគេដូចអូហើយគាត់អត់យកលុយទេគាត់បានជួយដោយមនុស្សធម៌យើងគាត់យើងប្រើភាសាថា pro bono អត់យកលុយទេក្នុងពេលវេលាគាត់ប្រសិនបើគាត់យកលុយគាត់យកលុយគាត់មួយម៉ោងកិច្ចការគាត់ទាមទារ8ទៅ900ដុល្លារមួយម៉ោង
ហើយគាត់ឲ្យខ្ញុំយកហើយមិនត្រឹមមកគាត់ទេសហការីគាត់ក៏ចូលរួមនៅក្នុងការជួយដែរបើអញ្ចឹងកិច្ចការគាត់ជា pro bono អត់យកលុយទេប៉ុន្តែអ្វីដែលយើងកំពុងរៀងគេលុយនេះសម្រាប់ឧទាហរណ៍មេធាវីខ្មែរដែលខ្ញុំនឹងត្រូវការប្រសិនបើគេឃុំខ្លួនខ្ញុំថ្ងៃទី26ខ្ញុំនឹងការពារខ្លួនឯងខ្ញុំបង្ហាញវត្តមានខ្ញុំនឹងនិយាយឆ្លើយតបជាមួយតុលាការខ្លួនឯងប៉ុន្តែនៅក្នុងពេលវេលាមួយដែលគេឃុំខ្លួនខ្ញុំភ្លាមខ្ញុំបានរៀបចំឯកសារនៅក្នុងការមានមេធាវីខ្មែររត់ការឯកសារតុលាការឲ្យខ្ញុំហើយរៀបចំសហការជាមួយ Jared នៅ Washington DC នេះបានអញ្ចឹងគាត់ត្រូវការមានប្រាក់ខែហើយមានលុយឧបត្ថម្ភហើយអ្វីដែលយើងកំពុងរៀងគេលុយនឹងយើងត្រូវការសម្រាប់ការធ្វើដំណើររបស់ Jared ឧទាហរណ៍អនាគតប្រសិនបើគេឃុំខ្លួនខ្ញុំអញ្ជើញត្រូវការធ្វើដំណើរពី Washington DC មកចូលស្រុកខ្មែរនៅក្នុងការជួបជាមួយនីតិអន្តជនរបស់គាត់របស់គាត់ជាខ្ញុំ client របស់គាត់ហើយគាត់ត្រូវការមានកន្លែងស្នាក់នៅកម្មជោបាយធ្វើដំណើរបានចឹងលុយអស់នឹងសម្រាប់ឲ្យគាត់ធ្វើដំណើរមិនមែនសម្រាប់ពេលវេលារបស់គាត់ទេប៉ុន្តែការធ្វើដំណើររបស់គាត់ហើយឧទាហរណ៍ប្រសិនបើគាត់ត្រូវការធ្វើដំណើរទៅ Capital Hill នៅក្នុងការធ្វើ lobbying នៅក្នុងការជំរុញឲ្យអ្នកនយោបាយនៅ Washington DC អានឹងជាការអស់ពេលអស់តាក់គាត់ត្រូវការបង់តាក់ស៊ីលុយអស់ហ្នឹងឯងដែលចូលទៅហើយមួយទៀតឯកសារនៅក្នុងការបកប្រែឧទាហរណ៍ប្រសិនបើមេធាវីខ្មែរខ្ញុំរត់ការជូនឯកសារនឹងទៅគាត់អត្រូវការយើងត្រូវការបងប្រាក់សម្រាប់បកប្រែឲ្យ Jared ហើយក្រុមការងាររបស់គាត់យល់អំពីឯកសារអស់នេះបើអញ្ចឹងពួកគាត់ពេលវេលាគាត់អត់យកលុយទេជា pro bono ប៉ុន្តែយើងនឹងត្រូវការអាចត្រូវការមេធាវីខ្មែរហើយយើងហៅថា out of pocket fees away that and ធ្វើដំណើរតម្លៃយន្តហោះតម្លៃតាក់ស៊ីតម្លៃបកប្រែជាភាសាខ្មែរទៅអង់គ្លេសអង់គ្លេសទៅខ្មែរចាអស់ហ្នឹងហើយដែលយើងត្រូវការលុយបើអញ្ចឹងឥឡូវមានលុយច្រើននៅក្នុងការការពារថាវិការអត់មានបញ្ហាឥឡូវចុះខ្ញុំឃើញថាមានបងប្អូនយើងច្រើនឯងនៅក្នុងស្រុកប៉ុន្តែមានពួកម៉ាក់ច្រើនមិនត្រឹមតែពួកម៉ាក់ខ្ញុំគាត់ស្គាល់ខ្ញុំជាក់ស្ដែងជាពួកម៉ាក់ប៉ុន្តែគាត់ជាពួកម៉ាក់របស់លទ្ធិប្រជាធិបតេយ្យគាត់ជាពួកម៉ាក់របស់សេរីភាពគាត់ជាពួកម៉ាក់របស់ប្រជាជាតិខ្មែរដែលគាត់ស្រឡាញ់ដែលគាត់អាណិតបើអញ្ចឹងខ្ញុំជានិមិត្តរូបមួយចំពោះប្រទេសខ្មែរយើងចំពោះបងប្អូនហើយខ្ញុំដឹងថាខ្ញុំសំណាងមកពីខ្ញុំមានសិនជាតិ2ខ្ញុំនឹងអំពាវនាវឲ្យទូតអាមេរិកហើយទូតផ្សេងផ្សេងទៀតពីអឺរ៉ុបចូលរួមនៅក្នុងការថ្ងៃសវនាការទី26វិច្ឆិកានេះហើយខ្ញុំដឹងថាខ្ញុំសំណាងបានចឹងប្រសិនបើខ្ញុំថយក្រោយក៏ខ្ញុំមិនអាចធ្វើបានដែរជួយយើងមានបងប្អូនយើងដែលគាត់ក្លាហានបានជាប់គុកបានតស៊ូមតិហើយគាត់អត់មានសិនជាតិ2គាត់អត់មានពួកម៉ាក់ដែលហើយបណ្ដាញដែលខ្ញុំមានប្រសិនបើខ្ញុំអត់ចូលរួមខ្ញុំមិនអាចធ្វើបានខ្ញុំអាម៉ាស់មុខខ្លួនឯងមែនទេបានចឹងចំហមានតែចំហតទៅមុខនៅក្នុងការប្រយុទ្ធអំពើហិង្សានិងអយុត្តិធម៌មិនត្រឹមតែចំពោះខ្ញុំទេប៉ុន្តែចំពោះបងប្អូនយើងទៀតដែលគេបានចោទប្រកាន់នៅក្នុងបញ្ជី3ក្នុងឥឡូវចូល60 70នាក់ហ្នឹងហើយយើងឲ្យខ្ញុំទាមទារឲ្យដោះលែងអ្នកទស្សនយោបាយដូចលោករុនឈុនហើយអ្នកកសែតផ្សេងផ្សេងទៀតឲ្យទម្លាក់ការចោទប្រកាន់ដោយអត់ដាក់លក្ខខណ្ឌ unconditional ចំពោះខ្ញុំក៏ដោយបើមានតែលក្ខខណ្ឌតែបន្តិចក៏ខ្ញុំអត់ទទួលបានដែរខ្ញុំស៊ូចូលពន្ធនាគារហើយខ្ញុំរៀបចំខ្លួនស្រេចហើយបន្តិចទៀតខ្ញុំត្រូវការស្កក់នេះកាត់ខ្លីជាងនឹងទៀតចុះខ្ញុំអត់ចង់ឲ្យមានចៃហើយខ្ញុំអត់ចង់ថែរក្សាចុះខ្ញុំចង់គិតតែអំពីការឆ្លើយតបហើយប្រយុទ្ធឲ្យប្រទេសយើងមានភាពរុងរឿងបាទចុះយើងអាចចូលក្នុងរបបខ្មែរក្រហមទី2បានទៀតទេកញ្ញាតកតងនឹងការដែលតាំងចិត្តនឹងត្រៀមខ្លួនរួចជាស្រេចដើម្បីប្រឈមមុខនៅក្នុងតុលាការអាចនឹងការចាប់ខ្លួននេះ
ឃើញកញ្ញាក៏មានសំណូមពរដែរក្នុងករណីណាដែលគេចាប់ខ្លួនរបស់កញ្ញាឥឡូវបានកាត់សក់ត្រៀមកាត់សក់ហើយប៉ុន្តែក៏មានសំណូមពរផ្សេងទៀតដែរថាពេលដែលចូលទៅបើគេដាក់ឃុំកញ្ញាហ្នឹងគឺកញ្ញាសំណូមពរសុំឲ្យគេផ្ដាល់ជាសិភៅកញ្ញាអាចបញ្យលរឿងនេះបន្តិចបានទេបាទខ្ញុំសង្ឃឹមថាមេធាវីខ្មែរដែលខ្ញុំនឹងឲ្យជួយខ្ញុំនឹងអាចយកសភៅឲ្យខ្ញុំអានបានចុះខ្ញុំអត់អាចអង្គុយ24ម៉ោងគេអាចធ្វើទោសខ្ញុំគេអាចដាក់ទោសខ្ញុំបែបហ្នឹងអាហ្នឹងហើយនឹងជាទោសមែនប៉ុន្តែខ្ញុំអាចអញតស៊ូថាហ្នឹងទៀតប៉ុន្តែប្រសិនបើមានឱកាសអានសភៅខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តអានសភៅហើយសភៅទី1ដែលខ្ញុំត្រូវការមានខ្ញុំចង់ត្រូវការមានព្រះគម្ពីរខ្ញុំជាគ្រីស្ទបរិសុទ្ធដែលអានព្រះគម្ពីររាល់ថ្ងៃហើយនេះជាការលើកទឹកចិត្តរបស់ខ្ញុំប៉ុន្តែខ្ញុំស្នើនឹងស្នើឲ្យមានសភៅហើយការអានហើយខ្ញុំគិតថាខ្ញុំនឹងមានឱកាសខ្ញុំបានជួបជាមួយតំណាងទូតអាមេរិកនៅប្រចាំនៅភ្នំពេញនេះហើយពួកគាត់ជួបខ្ញុំមកពីខ្ញុំមានសិនជាតិអាមេរិកគាត់នឹងមកជួបខ្ញុំមួយខែម្ដងគាត់ថាគាត់នឹងមកជួបខ្ញុំមួយខែម្ដងនេះជាទួលនីតិរបស់គាត់នៅក្នុងការឆ្លើយតបទៅជនដែលកាន់សិនជាតិអាមេរិកពេលជាប់ពន្ធនាគារនៅក្នុងប្រទេសខ្មែរយើងនេះបាទជាចុងក្រោយកញ្ញាគឺយើងឃើញហើយថាករណីរបស់កញ្ញានេះគឺមានភាពរំជើបរំជួលជាងករណីទូទៅដោយសារតែមិត្តភ័ក្ដិបរទេសនោះហើយនៅក្នុងយុទ្ធនាការរៀងគៀសថាវិការហ្នឹងក៏មានអ្នកល្បីល្បីដូចជាអ្នកស្រី Elizabeth Becker ដែលជាអ្នកនិពន្ធសភៅអំពីប្រវត្តិសាស្ត្រខ្មែរក្រហមនៅកម្ពុជាមានលោក Bradley Cox ដែលនិពន្ធរឿងអ្នកណាសម្រាប់ជីវវិជាសិតតែចូលរួមនៅក្នុងការផ្សព្វផ្សាយក្នុងរឿងក្តីនេះដែរដូច្នេះអ្វីដែលជាសារចុងក្រោយរបស់កញ្ញាហើយមានទៀតលោកមានទៀតនឹងមានចលនាធំទៀតដែលយើងអត់ទាន់ឃើញអស់ហេនឹងមានទៀតឥឡូវខ្ញុំមិនអាចនិយាយនេះទេប៉ុន្តែយើងទុំចាប់ផ្ដើមមែនមានពួកម៉ាក់ច្រើនដែលជាមេស្ថាប័នច្បាប់នៅក្នុងអាមេរិកនៅអឺរ៉ុបដែលកំពុងរួមគ្នាហើយខ្ញុំអត់ដឹងអស់ពីព្រោះគាត់ឯងខ្ញុំដឹងថាគាត់ដឹងថាខ្ញុំរវល់ហើយប៉ុន្តែគាត់កំពុងជជែកគ្នានៅក្នុងការបង្កើតចលនាធំមួយអាហ្នឹងពេលវេលាដែលខ្ញុំអត់ទាន់ជាប់ពន្ធនាគារផងប្រសិនបើជាប់ពន្ធនាគារទៀតខ្ញុំគិតថាពួកគាត់នឹងតស៊ូមតិខ្លាំងឡើងជាងនឹងហើយថាទីកមានបញ្ហាបាទអរគុណណាស់កញ្ញាដោយសារតែយើងនៅរងចាំមើលដំណើរការនេះរហូតដល់ទៅសប្តាហ៍ក្រោយព្រោះថ្ងៃ26ហ្នឹងចំប៉ះថ្ងៃ Thanksgiving ដោយសារកញ្ញាជាគ្រីស្ទបរិស័ទដែលជឿទៅលើព្រះយេស៊ូវផងហើយថ្ងៃ26ជាទូទៅគឺជាថ្ងៃដែលឈប់សម្រាកធំសម្រាប់គ្រីស្ទបរិស័ទនៅទូទាំងពិភពលោកតែយ៉ាងណាដោយសារគេដាក់ថ្ងៃចំថ្ងៃហ្នឹងទៅហើយកញ្ញានឹងទៅបង្ហាញអាស៊ីសេរីនឹងតាមដានយកព័ត៌មានបន្ថែមជុំវិញរឿងនេះទៅទៀតហើយបើមានអ្វីដែលជាព័ត៌មានចុងក្រោយយើងនឹងផ្សាយបន្តទៅទៀតតែយ៉ាងណាខ្ញុំបាទសូមអរគុណកញ្ញាណាដែលបានផ្តល់ឱកាសឲ្យយើងបានសម្ភាសជុំវិញដំណើរការក្តីនិងការតស៊ូនិងត្រៀមខ្លួននេះបាទខ្ញុំបាទសូមជម្រាបលាកញ្ញាត្រឹមប៉ុណ្ណេះសិនបាទអរគុណច្រើនលោកអរគុណបាទលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីដែលសម្រាប់ថ្ងៃនេះហើយការផ្សាយរបស់យើងដល់ទីបញ្ចប់ទៅហើយខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណលោកនាងហើយសូមជម្រាបលា